អើយពួកអត់នេះងាប់តែឯងបោកចាំមើលវាទៅដល់កន្លែងវាដល់ស្រែប្រាប់វាថាម៉េចចាំមើល អូយបកកមកធ្វើញាក់ទៀតហ៎ ហើយបងគោកសោះញាក់ទៅអីមកអង្គុកអង្គុយលេងឯងទៅតែមយូមកអឺអាមើអាចប៊ីហែងឈឺបែឈឺស្អីធ្វើញាក់មកត្រល់បោកពួកធនាគារមិញហ្នឹងដល់ថ្ងៃអត់លុយបងអឺអាចប៊ីគេថាលុយគេឯងថា3ថ្ងៃឲ្យឥឡូវ4ថ្ងៃណាគេបើទាឯងដែរអឺហើយចុះអង្គុកឯងក៏ល្ងងម៉េះបោកគេដូចខ្ញុំដែរពួកធនាគារមិញបោករំលែកសអឺឯងមិននិយាយចេះអូនណាហើយចេះលុយឯងហែងគិតបោកដូចគេដែរបែនឥឡូវខ្ញុំសួរអង្គុកឯងអង្គុយឯងមកទាលុយខ្ញុំខ្ញុំបានលុយណាសងអង្គុកឯងធ្វើដូចខ្ញុំមើលខ្ញុំបោកអង្គុកឯងអង្គុយបោកគេតទៀតទៅរួចគ្នាបាត់ម៉ែវាយប់មិញយល់សពឃើញខ្មោចលងព្រលឹមឡើងញាក់ភ្នែកដោះថ្មីក៏ញាក់ភ្នែក វាល្មមញាក់ឯងពីព្រោះថ្ងៃហ្នឹងដល់ថ្ងៃកាទាលុយទៀតហើយ អូសូមឲ្យម្ចាស់ម្ដងដែលខ្ញុំជពាក់ហ្នឹងបំភ្លេចឈ្មោះខ្ញុំបាត់ទៅសាធុសាធុ នោះមកដល់ល្មម អូនៅតែអូនោះ ថ្ងៃហ្នឹងត្រូវតែបានលុយហ្នឹងណា ឯងដោះស្រាយមិនអត់មានលុយណា ហើយជពាក់ប៉ុណ្ណឹងទាទាម៉េះគិតតែខ្ញុំអត់លុយសងមែនចូលនិយាយលុយថ្ងៃហ្នឹងត្រូវតែបានលុយខ្ញុំបើបានទេខ្ញុំថតផុស Facebook ឲ្យផ្អើលពេញហ្នឹងផុសផុសទៅ Facebook ឲ្យអត់ល្បីផងហ្នឹង សាកផងមើលកុំខ្ញុំក្រិតរូបដាក់បុតពេញដើមឈើឲ្យខ្មាស់គេពេញភូមិលើណា អឺកំដល់ថ្នាក់ហ្នឹងអីម្នាងចាំថ្ងៃហ្នឹងខ្ញុំសេរីដើររកលុយគេសងឲ្យបាន ម៉េចហើយលឺអត់ឯងមិនទៅថោកជពាក់លុយឯងយូរទៀតទេចាំអញសងខាតទៅខ្ចីទៅវងនិយាយលុយ10ថ្ងៃសងអាឡូវ4ខែនេះអាចុងក៏អត់ថ្ងៃហ្នឹងបើអត់បានណាដឹងថាផ្អើលចុយប្រែតាមិនផ្អើលទេថ្ងៃហ្នឹងចាំអញសងតែតើល្ងាចតិចអត់ច្បាស់ថាល្ងាចល្ងាចខ្ញុំមកយកទៀតបើអត់បានណាដឹងថាផ្អើលតូនកាយដល់លោកអីលោកលុយ3 4 10លានសោះទានោះទាឯងងាប់ទៅយកលុយតាមែន មើលធ្វើនិយាយបើជពាក់គេមិនដល់គេទា វាមកពីឯងស៊ីធំពេកគេភ្លាសកោម្ដងកន្លះគីឡូស៊ីបានឯងតែ3នាក់សោះភ្លាម្ដង5គីឡូស៊ីមកហៅគេមិនស៊ីទៀតអើមកពីស៊ីធំពេកហ្នឹងបើមានលុយសងគេ វាមកពីឯងណាលបែងក៏លបែងផឹកក៏ផឹកបើហៅពួកម៉ាម្ដងប៉ៅអស់4 5កេះហើយមកខ្ញុំធ្វើម្ហូបច្រើន វាមកពីឯងដែរហ្នឹងធូរស្រាបន្តិចទួយយូនិយាយពីកឆេងមន់មកធុងកាប់ឲ្យមន់ ម៉ែអូឯងដូចតែគ្នាណាអូច្រៀងម៉ែកឆេង អាពេចុះគេគេឯងរាប់មកតាយ ហើយចុះឯងច្រៀងមិនខ្ញុំរាំបានទេជប់ចែកមកកូនហើយថ្ងៃហ្នឹងបានលុយណាសងគេលុយ8លាន ម៉ែវាចុះបងថយខ្ញុំមកគុកចៃគាត់សិននោះអឺនិយាយសបោះត្រង់តអាជន់ពីនេះយើងបងប្អូនធွာដូចគ្នាលុយបោកបវលតិចវ៉ាត់អស់ហើយសល់តែ2លានមានលុយដែរដល់8លានតើចេះបែងជួយប្អូនម្ដងណាទៅរកពីណាបានគ្រប់8លានមកប្អូនសន្យាថា3ថ្ងៃយកលុយមកសងបងវិញហើយអឺបើឲ្យបងទៅរកគេតរក6លានទៀតបានគ្រប់3លានហើយបើធ្វើ2លានអីអាបិចដែរអូនតើបែងជួយប្អូនម្ដងទៅទៅរកពីណាក៏បានឲ្យគ្រប់8លានប្អូនសន្យាតែ3ថ្ងៃយកលុយមកសងបងវិញតែបើប្អូនអត់សងឲ្យបើហៅប្អូនអាឆ្កែព្រោះប្អូនខ្ចីលុយធនាគារដល់10000ដុល្លារហើយពួកធនាគារគ្រាន់ឮថាជាន់មានខ្ចីលុយឲ្យឡើងញ័រមក ឯងយកលុយធនាគារតាំងពេលណាមិនខ្ញុំដឹង ឯងក៏មត់មើលនៅកំពុងប្រើចិត្តអាសាទីអត់លុយសងគេងាយអឺអត់ទេអូនឯងសឹកនេះរឿងអីអូនណាដែលក៏ប្រាប់ថារៀបរោគធ្វើបាបងមានណាខ្ញុំពុំភាសាមើលពុនខ្ញុំថា2ថ្ងៃទៀតយកលុយមកសងមកឯងកុំឲ្យយូរថ្ងៃអឺបើពិតដល់អូនឯងនិយាយចាប់បងជួយព្រោះបងមានមិត្តភ័ក្តិម្នាក់គេមានដែរគេមានឡានមានអីចឹងណាធ្វើតែលុយ6លានប្រហែលជាគេមានតែអូនឯងក៏ធ្វើបាបបងអានេះអូនឯងតែបើអ្នកផ្សេងបងអត់រវល់ទេបងចង់ពាក់ព័ន្ធទេអារឿងលុយរឿងកាក់នោះអូបាទបងចេញខ្ញុំអរគុណហើយតែខ្ញុំសុំថ្ងៃហ្នឹងម៉ោង3ខ្ញុំអត់ចង់ថោកមួយអាអ្នកមកទាលុយហ្នឹងទេនេះបើបានលុយខ្ញុំយកមកគប់កដាលមុខវាមកមនុស្សខ្ញុំស្លូតតែខូច គេអត់ខ្ចីឡើយខែរាប់ច្រើនណា អឺបើចឹងអត់អីអូនឯងទៅផ្ទះសិនចើបងទៅសួរមិត្តភ័ក្តិបងអើយបើបានបងយកទៅឲ្យបងហូខ្ញុំអរគុណណាបងអើយខ្ញុំរាប់អានមកអត់ខុសមែនអានេះហៅថាមនុស្សជន់គ្នាក្នុងគ្រាអាសន្នអត់អីទេអូនបើនឹងជួយគ្នាម្ដងម្នាក់ទេសំខាន់បងទៅនិយាយមួយគេសិនហើយអូនឯងទៅផ្ទះសិនណាអូបាទបងប្អូនសុំថាបងឯងមួយប្អូនស្រឡាញ់បងអឺអត់បាញ់ទេប្រុសគ្នាឯងសោះអើចូលមានស្អីគ្រាន់យើងមិត្តភ័ក្តិនឹងគ្នាត្រឹមលុយ6លានចាំឯងឲ្យខ្ចីអឺគ្នា ឃើញប្លុកអីឥឡូវរ៉ូស៊ីមានបាទគ្នាមិនហ៊ានហាបត់ខ្ចីទេតែអាប្អូនធរនោះពឹងឲ្យរតែវាថាវាខ្ចីតែ3ថ្ងៃវាឲ្យវិញហើយអើចឹងសម្រាប់ថាត្រូវការ6លានហ្នឹងណាចាំគ្នាឲ្យព្រួយគ្នាប្រញាប់ទៅមើលដីគេនោះដែរហ្នឹងគ្នាត្រូវការ6លានព្រួយគ្នាមាន2លានហើយខ្ចី6លានដើម្បីប្រគប់ឲ្យប្អូនធរ8លានហ្នឹងអូបើចឹងត្រូវ6លានហ្នឹងឲ្យចឹងចាំតិចចាំគ្នាឲ្យឡូវមកអូអីសម្លាយឥឡូវបៀតដល់កហ្នឹងនេះ1500ហើយអត់អីណាថ្ងៃក្រោយបើត្រូវការពឹងអីពឹងបានអរគុណអាសម្លាយអើយបើតាមគ្នាគ្នាមិនហ៊ានបរអាសម្លាយអីទេតែគ្នាវាអាណិតប្អូនធរពឹងឲ្យបរអញ្ចឹងគ្នាអរគុណអាសម្លាយអើថាដូចខ្ញុំប្រាប់អញ្ចឹងបើត្រូវពឹងអីពឹងគ្នាមកតែខ្ញុំគ្រាន់តែប្រាប់ណាអាណិតគេប្រយ័ត្នគេអត់អាណិតវិញហើយខ្ញុំក៏មិនសបោលុយដែរព្រួយលុយខ្ញុំមិនត្រូវការប្រវល់រហូត3ថ្ងៃអត់ដឹងថា3ថ្ងៃអត់ដឹងហើយ3ថ្ងៃក្រោយគ្នាយកមកឲ្យវិញហើយអញ្ចឹងគ្នាទៅវិញសិនអាសម្លាញ់អានេះជួយគេអញសង្សារជួយគេដល់ត្រយគេសើយគូតផោមដែរអត់ដែរលុយខ្មែរនឹង2លានហើយលុយដុល្លារនឹង1500តែ3ថ្ងៃយកឲ្យបងវិញព្រួយបងខ្ចីគេមកឲ្យដែរទេតោខ្ញុំមិនទៅថោយមួយបងឯងទេខ្ញុំអរគុណបងឯងច្រើនហើយតែប៉ុណ្ណេះរួចមកគ្រាទៀតហើយអត់អីទេតែ3ថ្ងៃត្រូវយកឲ្យបងវិញព្រួយបងត្រូវយកឲ្យគេដែរចាំបងទៅសិនណាបាទបងអេ3ថ្ងៃទៀតបានលុយណាសងគាត់បងប្អូនធរវាមិនអីទេឲ្យលុយអាក្តាប់សិនតោះបានលុយជប់លៀងហីសងគេសិនកុំគិតអារឿងស៊ីផឹកហ្នឹងហើយចុះលុយធនាគារចដល់ថ្ងៃបងគេទៀតណានៅធនាគារ3000ទៀតបានដាច់អូលោកតាសុំលេខឆ្នោតអា3លេខមួយលេខមកចាក់ត្រូវឲ្យលុយសងគេកុំឲ្យថោកវាន់កយម្ដងនេះអាម៉េចឯងជន់មីនបានអត់លុយកាហ្នឹងម៉ែវាចាំមើលខ្ញុំធ្វើនឹងមកករណីមកមានលុយឲ្យខ្ចីឲ្យឆ្លើយអាហ្នឹងជន់ណាលុយអត់ជុំជុំមកធ្វើកុំនិយាយលុយអញអត់ទ្រាំមួយឯងយូរហើយទៅរឿងចេញឆ្ងាយជុំយ៉ាមានលុយសងធ្វើលុយមក4ថ្ងៃក្រោយមកអាចួតមីអើយអាបីអើយ4ថ្ងៃណារកអីអ៊ំម៉ែឪខ្ញុំអត់នៅទេអាអីចុះម៉ែឪឯងតដែរចុះតផឹកស៊ីអស់ហើយអ៊ំហើយតផឹកស៊ីអាដាឆ្កុយឲ្យមានយកលុយមកសងឯងចុះអូម៉ែឪខ្ញុំមានលុយមកបណ្ណាអ៊ំហើយចេះខែឪឯងខ្ចីលុយធនាគារ10000ដុល្លារហើយខ្ចីបានទៅចុះអត់មានទេអ៊ំអើយមានតែធនាគារគេមកទាលុយឯងនោះទីអាចជាប់វាធ្វើស៊ីឯងយោឯងកុំភ្លេចប្រាប់ឪឯងផងថាយកលុយមកសងអ៊ំផងអ៊ំទៅវិញណាអូម៉ែមិនគួរណាមកវាន់កមើលឪខ្ញុំសោះអូម៉ែក្រដាយ៉ាត់គេលួចតោបាត់ឯងទៅទាលុយគេបីហ្នឹងអូម៉ែច្បោលុយខ្លាំងអត់គេខ្ចីតិចគេអត់សងគេអត់សងមែនអើយឃើញទេនៅមកនៅយកកៅ502យកមកត្បៀតក្លៀកអានេះមកចាលឯងវិញឯងកំពុងអភ័យគេខ្ចីលុយអត់សងឯងចុះឯងមកទិញអីចុះខ្ញុំទិញហត់ដល់ឡាគីយកទាំង3រសជាតិមកអ៊ំចុះឯងស៊ីច្រើនមែនខ្ញុំប៉ាវស្រីនឹងអ៊ំស្រីខ្ញុំមកដល់ហើយជុំឯងប្រពន្ធនឹងសោះមានស្រីទៀតវ៉ាវបយប៉ាវចាយទៀតណាញ៉ាំមកអូនហត់ដល់ឡាគីមាន3រសជាតិឆ្ងាញ់ណាចាបយខ្ជូតអានេះរសជាតិសាច់អាំងអូនណាបកស្គួតក្រហមនេះឲ្យកាច់អូហត់ដល់ឡាគីរសជាតិសាច់អាំងនេះឆ្ងាញ់មែនបយអូនមានពីររសជាតិទៀតឆ្ងាញ់កប់កប់ហ្មងចង់ភ្លក់ដល់ហើយមើលមួយណាវ៉ាវមានគ្រាប់ពោតនៅក្នុងនោះទៀតរសជាតិពោតអាំងនេះក៏ឆ្ងាញ់ដែរ នៅមួយទៀតអូនរសជាតិមីហិល រសជាតិមីហិលណាក៏ឆ្ងាញ់ដែរ ហ្នឹងហើយអូនហត់ដល់លាក់គីញ៉ាំធម្មតាក៏បានអាំងលក្ខណៈ BBQ ក៏បានឬដាក់ជាមួយសាំងវិចក៏បានដែរ វ៉ាវឆ្លាតដល់ហើយបយហើយចុះនេះរូបសត្វអីគេអូហត់ដល់លាក់គីមានរូបសត្វរ៉ាខូនជាសម្គាល់អូយឆ្លាតលង្គួរឲ្យស្រឡាញ់នេះ អឺឯងទៅសើក្មើប៉ុណ្ណឹងចេះរសងសារបានស្អាតរបស់វាអីតូនទៅដល់លេងមកលេអឺអាបាច់ទេអាគុជអើអាគុជ អូនណាគេហ្នឹង សង្សារចែអញ្ចឹងចែទៅសិនណាបយ មកណែល្មមជប់បោកក្មេងស៊ីនំទៀតហ៎ ខ្ញុំគ្រាន់បញ្ចូលក្មេងញ៉ាំហត់ដកសិនណា នោះមើលយំហ៎ អឺបាទអាគុជអើយជប់យំទៅហើយប៉ុណ្ណឹងចង់បានសង្សារអីក៏ដាក់រឿងខោរៀនទៅអឺអញអើយអាផ្លោកបលបងអឺអាផ្លោកអើយបរលុយបែរលុយអាប្អូនធေါ်គ្នាតតឲ្យរះអើយហើយមិនចឹងក្រែងសន្យាថា3ថ្ងៃគ្នាប្រញាប់យកលុយទៅវល់ដែរហ្នឹងអឺវាសន្យាមួយគ្នា3ថ្ងៃដែរអូយ3ថ្ងៃអត់ទាន់ឃើញវាយកមកឲ្យអូយថ្ងៃមិនក៏ទៅយកទៅដល់អត់ឃើញវានៅផ្ទះលីដឹងវាទៅណាខ្ញុំសង្ស័យតែគុកឯងហ្នឹងអាណិតគេឲ្យគេអត់អាណិតវិញនេះខ្ញុំជួបប្រមាណនេះរឿងអាណិតគេឲ្យគេខ្ចីហ្នឹងចង់ក្រោយគេអត់សងអឺអាឡូចេះខ្ញុំសូមមួយថ្ងៃពីរទៀតតផ្លោកអើយចាំខ្ញុំទៅជួបវាផ្ទាល់មើលវានិយាយអ្ម៉េចអញ្ចឹងមិនថាពិបាកណាស់គុកអើយអ្នកខ្លះខ្ចីលុយគេបានហើយអត់អាវីអវល់រឿងសងគេវិញទេហើយគ្មាននរណាម្នាក់សបោលុយឲ្យយើងខ្ចីទេលុយសើត្រូវការបវលដូចតែគ្នាហ្នឹងអឺអត់ដឹងហើយផ្លោកអើយខ្ញុំនឹកឃើញថាវានឹងប្អូនធေါ်ខំអាណិតវាតែអីចាំខ្ញុំទៅសួរវាម្ដងទៀតនេះអារឿងបងប្អូនប្អូនធေါ်មិត្តភ័ក្ដិមើលមុខគ្នាមិនត្រង់ដោយសារតែរឿងលុយហ្នឹងចុះឡូវអត់អីខ្ញុំតោសិនហើយចឹងវ៉ាជន់ពីដែរឯងលីបាក្បាច់នេះងាប់ឯងកប់មកថ្ងៃក្រោយមិត្តភ័ក្ដិកលែងទុកចិត្តឯងហើយពូហេអ៊ីលឺបងធនាគារ5ថ្ងៃណាអាអូនដែរឲ្យពូទៅបងអ្មេចពូឈឺពូបងថ្លៃថ្នាំពេទ្យមួយថ្ងៃ10000ដុល្លារមួយថ្ងៃ10000ដុល្លារឥឡូវពជាពេលពូពីរខែទៀតមកហើយពូឈឺគេពូបងថ្លៃថ្នាំមួយថ្ងៃ10000ដុល្លារមួយថ្ងៃ10000ដុល្លារពូទៅឆ្លើយកោមើលពេទ្យថាពវៀនពូជ្រាវឡើងមកចូលខួរក្បាលអស់ហើយខួរក្បាលពូសល់ប៉ុណ្ណេះឲ្យខៅប៉ុណ្ណឹងពវៀនទាំងអស់វាមិនដែលពូជំងឺអីចម្លែកម៉េះខ្ញុំមិនដែលឮឥឡូវហ្នឹងគាត់ឲ្យស្អែកចឹងបងថ្លៃថ្នាំពេទ្យ20000ដុល្លារឥឡូវអូនឯងក៏មិនទាន់អាទីអីឲ្យពូខ្ចី20000ដុល្លារទៀតមកបងថ្លៃថ្នាំពេទ្យតែគេពូខែហ្នឹងមិនទាន់បងផងឲ្យចង់ខ្ចីថែមទៀតឥឡូវចេះមេឃយប់ឲ្យខ្ញុំទៅហើយមេឃក៏ថាបើថ្ងៃហ្នឹងពូអត់បងទេស្អែកក៏ចុះមកផ្ទាល់ហើយ ឯងនឹងញាក់ដល់ណាទៀតគេទៅបាត់ហើយនោះអើយពួកអត់ទេងាប់តែឯងបោកចាំមើលវាទៅដល់កន្លែងវាដល់ស្រែ5ពីថាម៉េចចាំមើលអូយបកមកធ្វើញាក់ទៀតហ៎ហើយបងគោកសោះញាក់ទៅអីមកអង្គុយលេងឯងទៅតែមយូមកអឺអាបើអាចពីហែកឈឺបែឈឺស្អីធ្វើញាក់មកត្រល់បោកពួកធនាគារមិញហ្នឹងដល់ថ្ងៃអត់លុយបងអឺអាចប់ពីនិយាយថាលុយគេឯងថា3ថ្ងៃឲ្យឥឡូវ4ថ្ងៃណាគេបើទាឯងដែរអឺហើយចុះអង្គុយក៏ល្ងងម៉េះបោកគេដូចខ្ញុំដែរពួកនេះគេមិញបោករំលែកសអឺឯងមិននិយាយចេះអូនណាហើយចេះលុយឯងហែងគិតបោកដូចគេដែរមែនឥឡូវខ្ញុំសួរអង្គុយឯងអង្គុយមកទាលុយខ្ញុំខ្ញុំបានលុយណាសងអង្គុយឯងធ្វើដូចខ្ញុំមើលខ្ញុំបោកអង្គុយឯងអង្គុយបោកគេតទៀតទៅរួចគ្នាបាត់អឺ